បាទជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាឃើញខ្ញុំកាន់ស្អីនៅដៃបងប្អូនចេះឆ្ងល់បាទនេះបាទអសត់ព្យាបាលយិនសិនអន្តៈបងប្អូនដឹងហើយគឺល្បីល្បាញក៏ក្រៅគ្រប់ខេត្តគ្រប់ក្រុងតែម្ដងបងប្អូនណាមិនត្រឹមតែក្នុងប្រទេសខ្មែរទេក្រៅប្រទេសក៏គេហូបទៅជាឃ្លីដល់ថៃអាមេរិកជប៉ុនក៏ប្រើយិនសិនអន្តៈរបស់យើងដែរហើយថ្ងៃនេះខ្ញុំបានមកជួបជាមួយលោកគ្រូអេវផងផ្ទាល់បាទនៅក្លឹបរបស់គាត់ផ្ទាល់ហើយលោកគ្រូក៏បានប្រើអសត់យិនសិនអមតៈនេះបានធូរដែរមែនទេលោកគ្រូបាទធូរជឿនធូរពីមុនមកលោកគ្រូគាត់ជាអតេសរុញខ្ញុំឃើញសម្រាប់នៅកតិលក្រៅអរុយទេខ្ញុំបានអសត់យិនសិនអមតៈនេះបានប្រើឥឡូវគាត់បានដើរបានគាត់កាន់ស៊ីបឲ្យសេះបានគាត់ធ្វើការងារអីបានក៏ប៉ុន្តែមិនទាន់ថាជា 100% ទេបាទបានធូរហើយលោកគ្រូពិសារអស់ប្រមាណកំប៉ុងបានធូរនឹង2កំប៉ុង2កំប៉ុង2ហើយមានតាមួយក៏ឈឺដូចខ្ញុំដែរតែបងអូនខ្ញុំមកគាត់សាក់មកកំប៉ុងអូតែឥឡូវនេះគាត់ដល់លំភិលអូសាក់អស់មកកំប៉ុងមកកំប៉ុងហើយគាត់ចំណាស់ម៉ានហើយចិត្តជាងហើយអូចិត្តជាងហើយមិនងាយទេណាលោកគ្រូអ្នកខ្លះគាត់ហូបឆ្នាំអត់ត្រូវទេចិត្តជាងហើយតសៃកសោមគាត់គេហៅថាវេជ្ជចរិយបាទអបតៃយិនសិនអន្តៈជួយបានគ្រប់ភេទបាទគ្រប់ជំងឺអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលមានអាការៈបាទលើសឈាមបាទលើសជាតិស្ករទឹកនោមផ្អែមស្លាប់មួយចំហៀងខ្លួនសម្រាប់នៅកកិលក្រោកអត់រួចជាអតេសរុញបងប្អូនលើសជាតិអាសេចលើសជាតិខ្លាញ់បងប្អូនឈឺក្រពះពោះវៀនចុកឆ្អល់ល្មូលក្រពើអាសាកាហាយបាត់ដៃបាត់ជើងក្តៅបាត់ដៃបាត់ជើងហើយបងប្អូនឈឺសន្លាក់សាច់ដុំឬដងបាត់គឺបកកាយមែនទែនបាទជាមួយយិនសិនអមតៈបាទចង់ជាបាទខ្ញុំបានជាលោកគ្រូបានធូរអញ្ចឹងតិចទៀតនឹងជាដូចគ្នាបាទអរគុណ